កទីអៀងបណ្ដលស្នេហ៍នាងឆ្មាអៀងគូស្ដាប់ទីគុកវាខ្រត់ដាំងគ្នាប្រញាប់គេគ្នាជាតបអោយទៅទាំងដំរីបណ្ដលຕົកអើយនាងកើតឆ្នាំអីមិនបានជាស្រីល្អត្រង់ជាងគេបើអូនបានបងបងមិនអោយធាត់ទេមានពេលຕົមនេអង្គុយមើលតែមុខអង្គុយមើលតែមុខអង្គុយមើលតែមុខកំប៉ោបងអើយស្លៀកខោកំប៉ិតប្រប្រងឈួតចិត្តប្រងត្បិតកំប៉ោថាមួងមិនធៀបមកស្លៀកតែខោដោយសារកំប៉ោប្រប្រងច្រឡោពេញភូមិប្រច្រឡោពេញភូមិប្រច្រឡោពេញភូមិស្រឡន់លន់អើយកុំស្រឡាញ់លោកកំឡងកកកទៅក្នុងលោកធ្វើបុណ្យបើចង់បានប្តីមិនដឹកមិនប្រាប់ផងមុនឥឡូវមានធួនខ្លួនមួយកន្លែងទៅហើយខ្លួនមួយកន្លែងទៅហើយខ្លួនមួយកន្លែងទៅហើយកន្លែងទៀងអើយដងរៀបមកបាំងព្រៃតូចច្រឡឹងខឹងអ្វីនឹងបងមកយកដល់ភឿអូនគេងបែកនងមកធ្វើបបងអោយបងគេងអោខាយអោយបងគេងអោខាយអោយបងគេងអោខាយទៀតឆ្មាក់អកមនកុកតិអៀងបណ្ដលស្រេចនាងឆ្មាពីងគូស្ដាប់មានគុកវាក្រត់តាំងគ្នាប្រញាប់គេគ្នាជាតបអោយទៅទាំងដំរីបណ្ដលຕົកអើយនាងកើតឆ្នាំអីព្រៃបានជាស្រីល្អត្រង់ជាងគេបើអូនបានបងបងមិនអោយខ្វល់ទេមានពេលຕົមនេអង្គុយមើលតែមុខអង្គុយមើលតែមុខអង្គុយមើលតែមុខកំប៉ោបងអើយស្លៀកខោកំប៉ិតប្រំប្រងឈួតចិត្តប្រងត្បិតកំប៉ោថាមួងមិនធៀបមកស្លៀកតែខោដោយសារកំប៉ោប្រប្រច្រឡោពេញភូមិប្រច្រឡោពេញភូមិប្រច្រឡោពេញភូមិស្រឡន់លន់អើយកុំស្រឡាញ់លោកកំឡងកកកទៅក្នុងលោកធ្វើបុណ្យបើចង់បានប្តីមិនដឹកប្រាប់ផងមុនឥឡូវមានធួនខ្លួនមួយកន្លែងទៅហើយ
អូនគេងបែកខ្នងមុនធ្វើបបងឲ្យបងគេងអោបណាយThank you.
ពេញចិត្តណាងអូនពេញចិត្តណាស់ថ្លៃពេញលោកស្រីទាំងពីរអាត្មាก็
បងដាំងស្រណងទឹកជន់ប្រលឹងកែវឲ្យលិចតាមកបាំងស្រណងទឹកជន់ប្រលឹងកែវឲ្យលិចតាមកបាំងអាណិតអូនាងប្រលឹងកែវឲ្យកបាំងទៅផ្លុំខ្ចីអាណិតអូនាងប្រលឹងកែវឲ្យកបាំងទៅផ្លុំខ្ចីសនិកជននិងប្រិយមិត្តទាំងឡាយជាទីស្នេហាកម្មវិធីផ្សាយនៃស្ថានីយ៍ទូរទស្សន៍ត្រាវិញនាពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដានកម្មវិធីផ្សាយរបស់យើងខ្ញុំរាត្រីស្អែកកម្មវិធីទូរទស្សន៍មានបដិមាននិងសិល្បៈសូមអញ្ជើញទស្សនិកជនទាំងឡាយរង់ចាំទស្សនាសូមជម្រាបលាសួស្តី